អង្គការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌នៃអង្គការសហប្រជាជាតិនិងជុញា Academy of Sciences of Ukraine បានបញ្ចេញរបាយការណ៍នេះចំពេលដែលការលុកលុយរបស់រុស្ស៊ីប្រឆាំងអ៊ុយក្រែនជាប្រទេសដែលគណត្រូលដោយលោកខាងលិចឈានចូលដល់ឆ្នាំទី3របាយការណ៍បានឲ្យដឹងថាអាគីសរ៉បចំនួន1443កន្លែងដែលជាកម្មសិទ្ធិរបស់ស្ថាប័នវិទ្យាសាស្ត្រចំនួន177 បានដ right. no ោយការខូដខាត់ឬត្រូវបានបំផ្លាញដោយការឈ្លានពានរបស់រុស្ស៊ីមុនពេលប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បញ្ជាឲ្យបើកប្រតិបត្តិការយុទ្ធាពិសេសក្នុងខែកុម្ភៈឆ្នាំ2022ប្រទេសអ៊ុយក្រែនមានភាពល្បីល្បាញខ្លាំងក្នុងវិស័យធំធំមួយចំនួនមានដូចជាវិទ្យាសាស្ត្រកុំព្យូទ័ររូបវិជាដោយ Claire និងតារាសាស្ត្រជាដើមលោក Amar Kasri ដែលជាប្រធានផ្នែកវិទ្យាសាស្ត្រការឆ្នៃប្រឌិតសាជ្រាវ និងវិស្វកម្មនៅអង្គការយូណេស្កូបាននិយាយថាអ្នកវិទ្យាសាស្ត្រជាង4000នាក់បានចាកចេញពីប្រទេសអ៊ុយក្រែនដែលលោកបានហៅថាវាគឺជាបញ្ហាធ្ងន់ធ្ងរ។អាលម៉ងដងប៉ូឡូនជាមជ្ឈមណ្ឌលដែលទទួលអ្នកវិទ្យាសាស្ត្រអ៊ុយក្រែនច្រើនជាងគេនេះបើយោងតាមរបាយការណ៍ដរដែល